ណាត្រង់ស៊ីននឹងຫມາຍត្រូវដាក់អារម្មណ៍យំហើយណាពូយកខ្លួនស្អាតមុនអញ្ចឹងទុកភ្នែកហូរឲ្យហើយមកហើយនឹងកាមេរ៉ាធៀបហើយណាព្រោះថាត្រឡងត្រូវយំមើលដាក់ទូរស័ព្ទសិនមើលប្រាប់នេះត្រូវប្រាប់នេះត្រូវយំតោងជើងប្តីចេះមួយជាមួយអញ្ចឹងណាតោះឥឡូវកាមេរ៉ាហើយត្រូវហ៎ហើយហើយហើយនៅឃើញឃើញមកថតអីគេថតអីអាអូខេបាទជំរាបសួរគឺកម្មវិធី Free Fun ទេបាទសលីស្មាតកុនមកថតកុនអុយខំអីខំឆ្ងល់មិញទស្សនិកជនទាំងអស់គ្នាកុំភ្លេចជួបជាមួយនឹងពួកខ្ញុំទាំងពីរគឺអ្នកនាងលីម៉ារីណាដែលជាតារាសម្ដែងសាច់សខ្ចីចាជួបជាមួយនឹងលោកដឹកនាំកៅសីហានៅក្នុងសប្ដាហ៍នេះជាមួយនឹងកម្មវិធី Free Fun